វាយយកបន្ទុកបេះយកបន្ទុកតាមដែលអាចធ្វើបានបាទប្រកួតជាបន្តអីយ៉ាចូលដូរដៃបាទម៉ាត់ឆ្វេងស្ដាំទាត់ជើងក្រោមសងមីពីកេរ៉ាវ៉ាន់កេរ៉ាវ៉ាន់បាទម៉ាត់ក៏ទាត់បាទទាត់ស្ដាំបាទកម្លាំងក៏រៀងថមថយបន្តិចបាទនៅមិនិទីចុងអូយកែងបកមួយរបស់បាទឡារចនាកេរ៉ាវ៉ាន់បាទកាច់កធ្វើពងើយបាទធម្មតាបាទកុំប្រហែលណាបាទរចនាបាទអត់បានទេបាទចាក់ជើងក្រោមបាទកេរ៉ាវ៉ាន់ទាត់ឆ្វេងមិនត្រូវបាទពីឡារចនាបាទចាក់ជើងក្រោមមួយរបស់រចនាសងវិញរចនាថែមថយសងពីកេរ៉ាវ៉ាន់ទាត់ស្ដាំរបស់កេរ៉ាវ៉ាន់បាទទាត់ស្ដាំរបស់រចនាម៉ាត់ឆ្វេងរបស់កេរ៉ាវ៉ាន់បាទជឡមួយបាទរវៃអាមួយនេះបកកតុយបាទជឡគ្នារៀងខ្លួនបាទដាក់អូយបាទចូលទៅបាទអប់ជាប់ឈប់តែម្ដងបាទបានមកជង្គង់ក៏លោកអញ្ញាកដាលបំបែកបាទបំបែកក៏ចូលជាបន្តពីកេរ៉ាវ៉ាន់បាទសាបឺកេរ៉ាវ៉ាន់បាទរចនាទាត់ឆ្វេងម៉ាត់ថែមមួយឆ្វេងតាមម៉ាត់សងក៏មិនត្រូវពីកេរ៉ាវ៉ាន់បាទនេះឲ្យទឹកថាដើរចូលមកចិត្តចាប់ទឹកហើយបាទស្របពេលដែលរចនាបាទគឺមួយមួយត្រង់បាទត្រង់ចេញមុនត្រង់ចេញមុនបាទប្រយ័ត្នប្រយែងបាទអីចាចង់បកកែងប៉ុន្តែបកកែងមិនបានសម្រេចបាទរងចាំតែការបាទគោះជួងរបស់បាទគណៈកម្មការទេបាទគឺបញ្ចប់ទឹកទី3ហើយបាទយើងនឹងបានដឹងថាអ្នកណាបាទគឺបាទគេលទ្ធផលបែបណាអីបែបណាបាទគឺយើងនឹងបានឃើញនៅក្នុងពេលបន្តិចទៀតនេះទឹកទី3ត្រូវបានបញ្ចប់ finish final round បាទអញ្ចឹងចប់ហើយបាទ3ទឹកពិលបាទនៅក្នុងរូបភាពណាមួយបានទេចប់ការប្រកួតគ្រប់គ្នាជារឿងធម្មតានៅក្នុងវិស័យកីឡា ល្អមើលបងប្អូនសូមទានដៃគាំទ្រខ្លាំងមួយមកជាលទ្ធផលគូនេះស្មើគ្នា បាទល្អដូចគ្នាដូច្នេះលទ្ធផលគឺចេញមក